នីយ៉ាងតាមដងផ្លូវដំបងខ្ញុំគិតថាលុយណាស់ហើយប្រជាអាចនិយាយថាលុយណាស់ក៏បានដែរដោយសារមនុស្សដែលខ្ញុំត្រូវសំភារថ្ងៃនេះគាត់ណាត់ខ្ញុំនៅនាការគឺជាសន្តគាដ៏ស្អាតធំនៅប្រទេសខ្មែរតាមពិតគឺជាក្រុមហ៊ុនដែលចំណេញលុយច្រើនជាងគេទូទាំងប្រទេសខ្ញុំត្រូវជួបជាមួយតារាម៉ូដែលម្នាក់គាត់ណាត់ខ្ញុំក្នុងបន្ទប់របស់គាត់ឆ្ងល់ដែរប្រហែលជាអតិចរិតរបស់តារាអួយខ្ញុំរំភើបណាស់ប៉ុន្តែគាត់ផ្លាស់ប្ដូរឥឡូវនេះខ្ញុំត្រូវជួបគាត់នៅកន្លែងកែសម្ផស្សស៊ីណាហ្នឹងហើយស៊ីណាខ្ញុំមកដល់ហើយនេះខ្ញុំចូលក្នុងអុយបើកទ្វារមានកណ្ដឹងពីរុះម្លេះបងសុំជម្រាបសួរភ្ញៀវនៅខាងនេះហ៎ចាអូខេអុយភ្ញៀវមានប្រមាណអ្នកនេះអូគឺគាត់ហ្នឹងហើយខ្ញុំមកហៀនចូលបងប្អូនកញ្ញាអេវ៉ាសុំជម្រាបសួរជម្រាបសួរមកចឹងខ្ញុំសុំភីឥឡូវនេះខ្ញុំលវលជួបគ្នានៅកាហ្វេអូខេចឹងខ្ញុំចាំនៅក្រៅសិនខ្ញុំចាំខាងមុខសិនចាអូខេហ្នឹងហើយខ្ញុំឆ្ងល់ដែរដែលថាខ្ញុំចូលក្នុងកន្លែងកែសម្ផស្សដែលស្អាតខ្លាំងណាស់សង្ស័យថាថ្លៃណាស់ខ្ញុំពិបាកសុំភីគាត់កន្លែងនេះដូច្នេះខ្ញុំទៅហាងកាហ្វេសិនអញ្ចឹងហើយជួបគ្នានៅហាងកាហ្វេថ្ងៃខ្ញុំឆ្ងល់មិញជួបគ្នាក្នុងបន្ទប់សន្តគមវាមិនតំណងវាមិនសមទេខ្ញុំសំសួរអំពីការងាររបស់កញ្ញាតើធ្វើក្រុមហ៊ុនអ្វីដែរខ្ញុំធ្វើការក្រៅប្រព័ន្ធអញ្ចឹងក្រៅប្រព័ន្ធមានន័យថាអត់មានម៉ោងចូលធ្វើការម៉ោងចេញធ្វើការអញ្ចឹងចាគុណប៉ុណ្ណាចង់ធ្វើការធ្វើការចង់ប៉ុណ្ណាចង់ឈប់ឈប់អើបើទៅតាមចិត្តខ្លួនឯងអញ្ចឹងនរណាថតរូបឲ្យថតរូបខ្លួនឯងមែនអត់ទេមានពេលគេថតឲ្យខ្ញុំនឹងខ្ញុំថតម្នាក់ឯងមានគេថតឲ្យខ្ញុំអើបើថតខ្លួនឯងអាហ្នឹងគេមិនហៅនារីបង្ហាញម៉ូដទេអាហ្នឹងគឺគេហៅថា selfie ចា selfie ពីតែគេថតឲ្យដែរមាន selfie នឹង selfie ស្អាតជាងខ្ញុំស្អាតជាងអើបងតែកញ្ញាបងហាញម៉ូដអត់កម្មាធឹកចិត្តថតទេកម្មាចិត្តដែរអូចឹងបើមិនមែនអាជីពខ្ញុំអស់សំណួរហ្មងមិនក៏និយាយបាយឡាំបាយឡាំដូចនេះនិយាយពេលប៉ុខ្ញុំអត់មានអក្សរផងយើងអើអក្សរខ្មែរពីព្រោះយើងមកពីសកប្រាំងយើងកូនខ្មែរកាត់ប្រាំងថៃកាត់ប្រាំងនឹងមានសុនជាតិខ្មែរចឹងបានមកសាក់ខ្មែរអញ្ចឹងកាត់ច្រើនមែននេះកាត់ជាបីបរាំងផងថៃផងខ្មែរផងយេបខ្លួនមួយច្រើនកំណត់មកជាជីវិតចឹងស្លាវីស្រុកកំណត់នៅឯណានៅថៃគុនថៃហើយឪពុកម្ដាយនៅឯណាឪពុកម្ដាយនៅបរាំងតែមកមកលេងទៅខ្មែរទៅនៅជាមួយគាត់ទៅពីបីអាទិត្យអូអញ្ចឹងគ្រាន់តែមកលេងស្រុកខ្មែរអញ្ចឹងចាមកលេងតាមើលទៅដូចអូហ្នឹងហើយខ្ញុំធ្លាប់ឃើញកញ្ញាក្នុងទូរទស្សន៍ខ្ញុំធ្លាប់ឃើញកញ្ញាអេវ៉ាក្នុងទូរទស្សន៍ជាកិលការិនីអតពលកម្មរហូតដល់ឥឡូវនេះកញ្ញានៅតែរត់កីឡាឈប់ហើយសុខភាពអត់ល្អឈប់ពីយូរយាងហើយកាលពីមុនជំរឿជាតិ
រត់លបឿនឥឡូវកាត់អីក៏ឈប់ចឹងជក់បរិយច្រើនពេកអឺជក់បរិយច្រើនពេកហ្នឹងឯងបរិយវាមិនល្អសម្រាប់សុខភាពអញ្ចឹងហេតុអ្វីត្រូវជក់បរិយដូចនេះមកពីអដងនៅប្រាំងគេតអស់គេជក់បរិយនឹងកមកពីកមុនមានបញ្ហា stress នឹងលេងកីឡាលេងកែសម្ព័ន្ធនឹងពុទ្ធបណ្ណាធ្វើអីគេឈើគុណ stress រហូតដឹងដួលអញ្ចឹងបានជក់បរិយមួយដងឈប់ដួលអញ្ចឹងមកពីយើង stress ច្រើនពេកបណ្ណាជក់វា zen អអញ្ចឹងរបួសប្រហែលជាមូលហេតុដែលបានធ្វើឲ្យកញ្ញាមិនចូលរួមកីឡាអាស៊ីឆ្នាំ2018នៅសត្វពេលនោះកញ្ញាមានឱកាសតំណាងកម្ពុជានៅកីឡាអាស៊ីឆ្នាំ2018នៅប្រទេសឥណ្ឌូនេស៊ីក្នុងការប្រកួតរ៉េឡេ100ម៉ែត្រ4ដងមែនទេអត់ទេពីយូរយើងឈប់ហើយពីព្រោះលេងអាយសុខខ្មែរក្មាត់ចង់អត់ហើយអញ្ចឹងយើងឈាមឈាមអាស៊ីបតៃយើងប្រាំងសិតបន្តែឡានីមានក្រុមជំរឿជាតិរត់រលែ100ម៉ែត្រ4ដងខាងនេះរីតើមានមួយតាំងពីឆ្នាំមុនខ្ញុំដឹងតាមានអេគីបបោះរលែនៅសខ្មៃបតៃអត់សិល្អខ្ញុំថាម៉េចពេលណាចង់ធ្វើអត្តពលកម្មវិញខ្ញុំនៅប្រាំងធ្វើនៅប្រាំងនឹងខ្ញុំគ្រប់គ្រងប្រទេសរបស់ខ្ញុំអញ្ចឹងរាល់ថ្ងៃកញ្ញានៅប្រទេសប្រាំងវិញហើយនៅទីនោះគេទុកកញ្ញាជាជនជាតិខ្មែរយើងឬក៏ថៃឬក៏បារាំងគេថាខ្ញុំកូនកាត់គេស្គាល់ខ្មែរសុទ្ធខ្មែរថៃអាស៊ីសុទ្ធតែគេអត់មកដូចខ្ញុំនៅទីនោះមានអនាគតទេចាគំនឹងតើមានអនាគតពីពោះយើងឥឡូវនេះយើងអាយុ23ឆ្នាំយើងមានលុយច្រើនយើងតែងស្អីតបាននឹងឥឡូវនេះទៅបងរៀនឲ្យធ្វើទូសំដែងបោះប្រាំងប៉ុណ្ណាចង់ល្បីអញ្ចឹងទូសំដែងនៅប្រទេសបារាំងលុយច្រើនណាស់ច្រើនបតែគំដឹងតាខ្ញុំបានបត់ពិសោធន៍នេះមិនមែនដូចនេះផងស្ដាយដែរឥឡូវនេះយើងសូមថតរូបជាមួយគ្នាណាចាអូយរំភើបណាស់យើងថតរូបបែបម៉ូដយ៉ាអរគុណកញ្ញាអេវ៉ាអរគុណយ៉ាន់ដែលបានឆ្លើយសំណួររបស់ខ្ញុំនីយ៉ាន់ខានដូនពេញសារព័ត៌មានថ្មីៗ.com